បាទសូមគោរពជម្រាបសួរដល់លោកលោកស្រីអ្នកនាងកញ្ញាម្ដងទៀតបាទសង្ឃឹមថាលោកអ្នកបងប្អូនទាំងអស់គ្នាសុខសប្បាយលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំចង់បន្តភាគទី2នៃមេរៀនរបស់យើងអំពីការអធិដ្ឋានការអធិដ្ឋានគឺជាការចំណាយពេលនិយាយទៅកាន់ព្រះជាអង្គម្ចាស់ដែលមានប្រជញ្ញគង់នៅគឺនៅក្នុងព្រះគម្ពីរម៉ាថាយជំពូកទី9ខសំទោសជំពូកទី6ខទី9ដល់ខទី13ប៉ុន្តែនៅថ្ងៃនេះខ្ញុំអានត្រឹមតែខទី9ទេព្រះយេស៊ូវគ្រីស្ទបានប្រាប់ទៅសិស្សរបស់ព្រះអង្គថានៅពេលអ្នករាល់គ្នាអធិដ្ឋានត្រូវទូលព្រះអង្គដូចតទៅអោព្រះវរបិតានៃយើងខ្ញុំកាលពីសប្តាហ៍មុនខ្ញុំបានប្រាប់លោកអ្នកបងប្អូននិយាយអំពីព្រះអង្គគឺជាបិតាគឺជាឪពុករបស់យើងព្រះអង្គចង់ឲ្យយើងចូលទៅកាន់ព្រះអង្គដូចជាចូលទៅកាន់ឪពុករបស់យើងគឺព្រះអង្គបានបើកដៃចំហដើម្បីចាំទទួលលោកអ្នកបងប្អូនដើម្បីចាំស្ដាប់រឿងរបស់លោកអ្នកបងប្អូនដើម្បីចាំដោះស្រាយរឿងរបស់លោកអ្នកបងប្អូនតែថ្ងៃនេះខ្ញុំចង់បន្តភាគទី2គឺថាព្រះអង្គដែលគង់នៅស្ថានបរមសុខអើយគឺព្រះអង្គទ្រង់គង់នៅឯនគរឋានសួគ៌លោកអ្នកបងប្អូនគឺព្រះអង្គម្ចាស់នៅក្នុងព្រះគម្ពីរបានចែងថាព្រះអង្គជាអ្នកបង្កើតឋានសួគ៌ទេមេឃហើយនឹងផែនដីអញ្ចឹងគឺតាមការបើកសម្ដែងរបស់សាវកយូហានគាត់បានឃើញឋានសួគ៌នៅក្នុងព្រះគម្ពីរវិវរណៈជំពូកទី22ខទី3ដល់ខទី4គឺគាត់បានឃើញថានៅក្នុងក្រុងនោះអ្វីអ្វីទាំងអស់នឹងលែងត្រូវបណ្ដាសាទៀតហើយនៅលើផែនដីនេះមានបណ្ដាសាហេតុអីគឺដោយសារតែនៅពេលដែលព្រះអង្គបានបង្កើតឋានសួគ៌ទីមេឃហើយនឹងផែនដីគឺព្រះអង្គបានដាក់មនុស្សឲ្យនៅគ្រប់គ្រងនៅលើផែនដីព្រះអង្គបានឲ្យឯកសិទ្ធិដល់មនុស្សដើម្បីគ្រប់គ្រងនៅលើផែនដីនេះប៉ុន្តែក្រោយមកមនុស្សបានលួចឯកសិទ្ធិនេះទៅឲ្យមារសាតាំងហើយមារសាតាំងត្រូវគ្រប់គ្រងផែនដីជាជាងមនុស្សគឺឯកសិទ្ធិទៅលើមារសាតាំងអញ្ចឹងកូនចៅពីដោយសារតែមារសាតាំងបានធ្វើអញ្ចឹងគឺមារសាតាំងបានត្រូវបណ្ដាសាផែនដីបានត្រូវបណ្ដាសាអញ្ចឹងលោកអ្នកបងប្អូនទាំងអស់គ្នាគឺនៅឋានសួគ៌លោកយូហានគាត់ថានឹងលែងមានបណ្ដាសាទៀតហើយគាត់បានឃើញបល្ល័ង្ករបស់ព្រះអម្ចាស់និងបល្ល័ង្ករបស់កូនជាមស្ថិតនៅក្នុងក្រុងនោះហើយពួកអ្នកបម្រើរបស់ព្រះអង្គនាំគ្នាគោរពថ្វាយបង្គំព្រះអង្គគាត់ឃើញអ្នកបម្រើនៅនគរឋានសួគ៌គោរពថ្វាយបង្គំព្រះអង្គគេនឹងឃើញព្រះភ័ក្ត្រព្រះអង្គហើយនៅលើថ្ងាសគេគឺអ្នកបម្រើទាំងអស់ហ្នឹងគេគោរពថ្វាយបង្គំព្រះអង្គហើយនៅលើថ្ងាសគេគឺមានដៅព្រះនាមរបស់ព្រះអង្គដាក់ថាព្រះនាមរបស់ព្រះអង្គជាកម្មសិទ្ធិរបស់ព្រះអង្គលោកអ្នកបងប្អូនហើយអ្នកខ្ញុំបន្ទាប់ពីយើងជឿទៅដល់ព្រះជាអង្គម្ចាស់គឺព្រះអង្គបានរាប់លោកអ្នកមូនត្រឡប់ទៅជាកូនរបស់ព្រះអង្គម្ចាស់វិញគេនឹងឃើញព្រះភ័ក្រព្រះអង្គហើយនៅលើថ្ងាសគេមានដៅព្រះនាមព្រះអង្គនៅក្នុងក្រុងនោះខទី5ក្នុងក្រុងនោះគ្មានយប់ទៀតទេគេក៏លែងត្រូវការពន្លឺចង្គៀងឬព្រះអាទិត្យទៀតដែរលោកអ្នកបងប្អូននៅនគរឋានសួគ៌អត់មានសេចក្តីងងឹតគ្មានការងងឹតគឺគេលែងត្រូវការពន្លឺស្អីៗទាំងអស់ពួកចង្គៀងអីផ្សេងៗពួកពន្លឺឬក៏ពន្លឺព្រះអាទិត្យពួកទ្រង់ជាពន្លឺបំភ្លឺហើយគេក្រងរាជអស់កលជាអង្វែងតរៀងទៅព្រះអង្គគង់នៅនគរឋានសួគ៌អស់កលជាអង្វែងតរៀងទៅហើយព្រះអង្គជាពន្លឺបំភ្លឺនៅនគរឋានសួគ៌សេរីរុងរឿងរបស់ព្រះអង្គអញ្ចឹងអស់លោកអ្នកបងប្អូនឋានសួគ៌ឋានបរមសុខគឺជាកន្លែងដ៏ពិតដែលលោកយូហានគាត់បានឃើញគាត់បានចារទុកនៅក្នុងព្រះគម្ពីរនេះគឺជាកន្លែងដែលព្រះអង្គទ្រង់កើបគង់នៅទីនោះបាទគឺព្រះអង្គព្រះអង្គទ្រង់គង់នៅនគរឋានសួគ៌ហើយនៅនគរឋានសួគ៌គឺពេញទៅដោយលោកអ្នកបងប្អូនព្រះវត្តមានឬបរិយាកាសនៃសេចក្តីស្រឡាញ់មនុស្សហើយនឹងព្រះជាម្ចាស់គឺចង់និយាយថាប្រជារាស្ត្រដ៏វិសុទ្ធហើយនឹងព្រះជាម្ចាស់ហើយនឹងព្រះជាម្ចាស់ជាមួយនឹងពួកទេវទូតគឺពួកគេមានទំនាក់ទំនងស្និទ្ធស្នាលជាមួយគ្នាបានល្អមែនទែននៅឯនគរឋានសួគ៌លោកអ្នកបងប្អូនហើយនៅឯនគរឋានសួគ៌គឺពួកទេវទូតហើយនឹងប្រជារាស្ត្រដ៏វិសុទ្ធរបស់ព្រះអង្គពួកគេបានថ្វាយបង្គំព្រះអង្គ
ទាំងយប់ទាំងថ្ងៃហើយលោកអ្នកបងប្អូនដឹងមកទេអ្វីមួយដែលសំខាន់ជាងនោះទៅទៀតគឺព្រះអង្គផ្ទាល់គឺជាម្ចាស់ព្រះអង្គគ្រប់គ្រងនៅឯនគរឋានសួគ៌គឺគ្រប់គ្នាអ្វីទាំងអស់នៅនគរឋានសួគ៌នឹងស្ថិតនៅក្រោមការគ្រប់គ្រងរបស់ព្រះជាម្ចាស់ព្រះអង្គក៏មានប្រវត្តិមាននៅលើផែនដីរបស់យើងដែរក៏ប៉ុន្តែប្រវត្តិមានរបស់ព្រះអង្គគង់គ្រប់នៅក្នុងគ្រប់ទីកន្លែងនៅក្នុងពេលតែមួយក៏ប៉ុន្តែព្រះអង្គអូគ្រាន់តែអាចមានសិទ្ធនៅលើជីវិតរបស់មនុស្សគឺទៅតាមការអញ្ជើញការយាងព្រះអង្គគង់នៅក្នុងចិត្តប៉ុណ្ណោះពិសេសមានតែអ្នកជឿទេដែលមានសិទ្ធគ្រប់គ្រាន់អាចចូលទៅកាន់ព្រះជាអង្គម្ចាស់មានសិទ្ធគ្រប់គ្រាន់នៅក្នុងការស្ដាប់ឮសំឡេងព្រះអង្គមានទទួលបាននៅការប៉ះពាល់ពីព្រះវត្តមានរបស់ព្រះជាម្ចាស់អញ្ចឹងលោកអ្នកបងប្អូនពេលខ្លះទៀតក្រុមអ្នកជឿមួយចំនួនអ្នកខ្លះគឺគេឲ្យផ្នែកមួយចំនួននៃដួងចិត្តរបស់គេទៅព្រះអង្គប៉ុន្តែផ្នែកមួយចំនួនទៀតគេទុកខ្លួនគេអានឹងព្រះអង្គក៏អត់បានគ្រប់គ្រងដែរតែព្រះអង្គទ្រង់ល្អទ្រង់ជាព្រះដែលគង់នៅនគរឋានសួគ៌ហើយព្រះអង្គក៏គង់នៅលើផែនដីហើយព្រះអង្គក៏ជ្រាបនៅរាល់អស់គ្រប់ទាំងកិច្ចការទាំងអស់គ្រប់ទាំងកលៈទេសៈទាំងអស់ដែលកើតឡើងនៅលើផែនដីនេះគ្មានអ្វីមួយដែលចម្លែកដែលព្រះអង្គមិនដឹងសោះឡើយគឺទ្រង់ដឹងទាំងអស់ទ្រង់បានបន្ទាបអង្គព្រះអង្គចុះមកលើផែនដីនេះគឺដើម្បីលោកអ្នកបងប្អូនហើយនិងខ្ញុំអញ្ចឹងយើងពេលយើងចូលទៅរកព្រះអង្គថាព្រះអង្គនៅឋានខ្ពស់មែនក៏ប៉ុន្តែព្រះអង្គបន្ទាបអង្គព្រះអង្គព្រះអង្គរងចាំស្ដាប់លោកអ្នកបងប្អូននិងខ្ញុំអធិដ្ឋានគឺព្រះអង្គជាឪពុកព្រះអង្គចាំស្ដាប់ដើម្បីលោកអ្នកបងប្អូននិងខ្ញុំនិយាយទៅអាលងព្រះអង្គស្ដាប់ហើយព្រះអង្គដោះស្រាយជួយដោះស្រាយបញ្ហាលោកអ្នកបងប្អូនទាំងអស់គ្នាលោកអ្នកបងប្អូនអាចផ្ញើជីវិតរបស់លោកអ្នកបងប្អូនទៅលើព្រះដែលជាម្ចាស់នៃស្ថានសួគ៌ហើយនឹងក៏ជាម្ចាស់នៅលើផែនដីនឹងបានដែរហេតុអីព្រោះព្រះអង្គពិតជាស្រឡាញ់លោកអ្នកបងប្អូនខ្លាំងមែនទែនលោកអ្នកបងប្អូនគឺជាអ្នកដែលពិសេសសម្រាប់ព្រះអង្គសម្រាប់អស់លោកអ្នកបងប្អូនណាដែលមើលខ្ញុំនៅថ្ងៃនេះដែលមិនទាន់មានទំនាក់ទំនងជាមួយព្រះអង្គនៅឡើយក៏មិនទាន់ហួសពេលដែរលោកអ្នកអាចគ្រាន់តែនិយាយថាព្រះយេស៊ូវសូមយាងគង់នៅក្នុងចិត្តទូបង្គំក្នុងជីវិតទូបង្គំហើយទទួលយកទូបង្គំធ្វើជាកូនព្រះអង្គគ្រាន់តែនិយាយអញ្ចឹងហើយសូមឲ្យព្រះបានដឹកនាំខ្ញុំដើរទៅកាន់ផ្លូវនេះនៃជីវិតនេះសូមឲ្យព្រះបានអត់ទោសខ្ញុំមករួចពីអំពើបាបរបស់ខ្ញុំពេលនោះព្រះជាព្រះដែលមានព្រះហឫទ័យមេត្តាករុណាព្រះនឹងអត់ទោសលោកអ្នកបងប្អូនហើយនឹងរំដោះលោកអ្នកបងប្អូនឲ្យមានសេរីភាពហើយព្រះអង្គនឹងជួយលោកអ្នកបងប្អូននៅក្នុងជីវិតនេះត្បិតព្រះអង្គទ្រង់បន្ទាបមកលើផែនដីនេះដើម្បីលោកអ្នកបងប្អូនហើយនឹងខ្ញុំអនុញ្ញាតឲ្យខ្ញុំអធិដ្ឋានឲ្យលោកអ្នកបងប្អូនបន្តិចព្រះបិតាទូបង្គំសូមអរគុណព្រះអង្គដែលព្រះអង្គជាបិតារបស់ទូព្រះបង្គំទាំងអស់គ្នាព្រះអង្គជាឪពុករបស់ទូបង្គំទាំងអស់គ្នាដែលព្រះអង្គទ្រង់ចង់មានភាពស្និទ្ធស្នាលជាមួយទូបង្គំទាំងអស់គ្នាព្រះអង្គបងប្អូនរបស់ទូបង្គំដែលកំពុងតែមើលព្រះអង្គគេក៏ចង់មានភាពស្និទ្ធស្នាលជាមួយនឹងព្រះអង្គវិញដែរព្រះអង្គហើយទូបង្គំទូលសូមព្រះអង្គសូមឲ្យគ្រប់គ្នាដែលចូលទៅរកព្រះអង្គគឺព្រះអង្គទ្រង់ព្រះសម្ដាប់ពាក្យអធិដ្ឋានរបស់គាត់ហើយព្រះអង្គបានឆ្លើយតបពីនគរឋានសួគ៌ព្រះអង្គត្បិតទ្រង់គង់នៅនគរឋានសួគ៌ប៉ុន្តែទ្រង់បានបន្ទាបអង្គទ្រង់ព្រះអង្គបានចុះមកលើផែនដីនេះព្រះអង្គហើយដើម្បីមានភាពស្និទ្ធស្នាលជាមួយនឹងកូនរបស់ព្រះអង្គព្រះអង្គទូបង្គំសូមអរគុណព្រះអង្គកុំអស់នរណាម្នាក់ព្រះអង្គឲ្យដែលមើលវីដេអូនេះព្រះអង្គឲ្យបានព្រះអង្គឲ្យមានបន្ទុកធ្ងន់ពេកដែលពិបាកសម្រាប់គាត់ដោះស្រាយសូមឲ្យព្រះអង្គបានដោះស្រាយបន្ទុករបស់គាត់បំពេញនូវរាល់តម្រូវការរបស់គាត់នៅក្នុងជីវិតនេះក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ